ចាសសូមជម្រាបសួរសាជាថ្មីចាសមគុណហើយក៏សូមផ្ញើប័ណ្ណជំរាបនេះផងដែរជូនដល់អ្នកម៉ាក់ដែលកំពុងតែទស្សនានៅផ្ទះបងស៊ីច័ន្ទព្រមទាំងក្រុមគ្រួសារនៅឯតាកូម៉ារដ្ឋ Washington State តែម្ដងចា៎ចា៎សូមថ្លែងអំណរគុណចាមីយើងចាហើយក៏សូមអរគុណដល់បងប្រុសបងស្រីចាទាំងអស់ដែលបានអញ្ជើញមកទស្សនាកម្មវិធីនេះបន្តិចទៀតសូមអញ្ជើញទៅជួបគ្នានៅរោងភាពយន្តសូរិយាតាមរយៈខ្សែរឿងប្រាក់ 20,000 ដុល្លារចាសូមអរគុណហើយអស់លោកលោកស្រីនៅសៀមរាបចាសូមអញ្ជើញទៅបារាយអណ្ដែតខេត្តសៀមរាបចាសូមអរគុណដល់លោកអតិថិតានិងពិធីការនីដ៏ស្អាតចា៎